ខ្ញុំលើកហាត់បង្គំប្រណមវាន់ទាដល់អង្គឥន្ទព្រមប្រជុំទេវតានាំជួបជាយាមង្គលតំអង្គកាយបង្គំខ្ញុំសូមប្រណិប័តថ្វាយថ្វាយសាសន៍សម្ដីតាមការប្រាថ្នាចង់មង្គលតូចធំសំនឹងលក្ខណាសូមយាងបារមីស័ក្តិសិទ្ធិខ្លាំងក្រៃលើផ្ទៃកលាកបគុណតេជះអង្គស្ដេចទេវតាជិរីបន្ទាប់ថាត់មកប្រញាប់ប្រថាំរេសាគឺក្រុមទិលឺក្រុមសត្វតារពើធ្វើជាអញ្ញាញាណបិទប្រុសស្រីបនអស់ទេវតាក្របើធានារេសាយើងខ្ញុំអរុករយៈជាទីពំនាក់ស្នាក់នៅលើភ្នំគិរីបបតាគូហៀតូចធំយើងមកជួបជុំខ្ញុំថ្វាយប្រយ៉ាអញ្ជើញបងប្អូនសាស្ត្រសីប្រកាសកំណត់អាការៈចំពោះមុខស្លាធွားបៃសីលោកលីរៀនតុកពេញរៀនពេញតុកសូមសុខសួរស្ដីអាយយន់តោសមាកមេផសូមយើងអញ្ជើញភូមិទេវតាអរុកទេវតាអាកាសទេវតាទេវតាថែរក្សានៅទីកន្លែងនេះតែម្ដងយើងអញ្ជើញអស់លោកប្រធានទីកន្លែងនេះស្រីសានភាពជាត្រៀមខ្លួនសង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យរាជធានីភ្នំពេញលោកបានអញ្ជើញមកដើម្បីសុំទឹកសុំដីសុំទីកន្លែងនេះចំនៅវិវហមង្គលការកូនកំឡោះបាទនុនវុធីនិងកូនស្រីអានលក្ខិណាបាទរីឯសម័យបង្កើតខាងកូនក្រមុំមានលោកអឹមសុខានៃស្រីសួងស្រីម៉ងផ្ទះនៅភូមិរកាបាញ់ខុមវសស្រុកសំរងតុកខេត្តកំពង់ស្ពឺឥឡូវនេះលោកបានរៀបចំគ្រឿងដង្វាយគ្រឿងបលិការគ្រឿងរណ្ដាប់ដើម្បីសូមការអនុញ្ញាតអស់លោករៀបចំវិហារមង្គលការកាលនេះអស់រយៈកាលយប់មួយថ្ងៃពីរក៏សូមអស់លោកទទួលដឹងឮហើយបែរប្រែឲ្យពរសព្វសាទុកការដល់យើងខ្ញុំទាំងអស់គ្នាឲ្យបានប្រកបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ពេលគ្រប់ពលាតរៀងទៅជ័យយោសុខោលាភូមហាសទ្ធិมาสามปุณเตียสัญญาโมตาสัพเพเกียวเวตาสามมาสามปุณเตียสายเยวันเตียมิสาเปียเตียปุติหังสารนังเกียชามิพอมมันชามิสังเทียงสารนังตะเตยังเปสังเทียงយាចហានមីដោយអនុភាពនៃកិរិយាអ្នកមាសកាចលស័យព្រៃកពតមន្ត្រពាំងរវាំងជុំជំរំកោះអស់ប្រពួតទេវតាបារមីគ្រប់អង្គក៏យើងបានជួយអស់លោកមកគង់បឋមនៅលើទីអាសនៈថ្មីដែលប្រមេតាប្របីតាទាំងសងទាំងឡងទាំង4
លោកបានថ្វាយទីអាសនៈ7ឆ្នាំថ្វាយគ្រឿងសក្ការៈបូជាមានទៀនធូបគឺទាំងតោកងោកទាំងថាដាក់ត្រៀមរៀបជាជួរសន្ធឹកសន្ធាប់រាប់រយមុខទុកលើជើងពៀនមានទាំងផ្លែផល្លាអាហារចំណីថ្មីថ្មីត្រកាលគួរឲ្យត្រេកត្រអាលក្រាងរៀនធំព្រមក៏ស្អាតរៀបចំតាមក្បួនតាមខ្នាត មាន ប្រាក់ 5 បាត ថង រង ទឹក តល បពិល ទៀន ផ្កា ស្លា ទឹក អប់ ប្រេង ម្សៅ បំភ្លឺ អង្គត មាន ស្រូវ ល្ង ពោ សណ្តែក ដល័យ មាន ដំឡូង ដូង ត្រាវ ត្រប ដល័យ ស្វៃ លពៅ នៅ អប់ ភោជនី អាហារ ក្រយ៉ា បូ ជា អន្សម នំ កូប ល្មុន កុន តេឡា ថ្វាយ គ្រឿង បណ្ដា ការ ទាំង ឡាយ ទាំង ពួង ចំពោះ ស្ដេច ក្រុង ពលី ក៏ យើ អញ្ជួញ អស់ លោក អស់ ហង ស យត្រា ទុរៈ ឃើញ ប្រេង កំ ឈប់ ឃើញ ម្លុក កំ ច្រក អញ្ជួញ អស់ លោក មក កថា តទី កន្លែង នេះ ចេះ ហើ ដែលមកដល់ហើយកំឈរនៅក្នុងលោកផ្ទះដីវិហ័យក្រៃលោកវាមានភពវិភពអញ្ជួញចុះដៃត្រង់ពលីពពួរទេវតាបោះលោកអញ្ជួញមកហើយណាសូមអស់លោកគួយគុណពិនិត្យមើលឲ្យជួយចិត្តពិនិត្យមើលក្រែងណាត្រឹមត្រូវឲ្យត្រង់ទទួលយកចុះហើយបើខំមិនដល់មកការសម្អាតសំកាន់ខឹងដឹងស្រាប់តែរបស់ស្រុកខ្មែរមានខោមានថ្លៃមានប្រអប់រហូតទៅគួរផលិតយន្តអ្វីណៃ អាណាថ្លៃថ្លៃនោះជាសាច់មន់សាច់ជ្រូកណាសំចៃវាខ្លះបាក់ខ្វះមិនដឹងទៅរកឯណាទេព្រោះការវិលមានកំណត់អាស្រ័យហើយដើមការទាំងសងខាងសម័យខ្លួនកូនកំណត់កូនរបស់លោកវាចង់ដំណើរគ្រឿងកលការគ្រឿងអ្វីដើម្បីសុខការអាញាសុខផ្លូវសុខច្រកសុខដល់រនុភាសុខទាំងផ្លូវជាកំពុងដំទឹកព្រៃរបស់សូមមានព្រៃប្រុសមជ្ឈមរួមសុខនៃកាប់ជូនសុខនៃសងរួមសុខនៃទេវតាសងរួមការឆ្លាសងរួមការសុខអើលខំសម្បាចាប់តូរដំណើរកូនចៅ ពលុកបានទទួលស្គាល់ទទួលដឹងទទួលលឿនហើយគាត់ត្រាលំប្រុសចុះឈ្មោះលោកស្រីហើយជួយបាច់ទឹកបាច់ការឲ្យពូឲ្យជ័យឲ្យបានសុខសួស្តីជ័យមង្គលចាប់ពីពេលនេះតរៀងតវ៉ាងទៅពីព្រមមានលោកាមហាសរងឥសីសុតប្រចិត្តតកោប្រចាំកុមារប្រយៈកុមារព្រះបុរាណកាសេនាព្រាមទើបព្រះអង្គបញ្ជីព្រះបាទរមៃសូ ប្រចាំតឡប់កបាទាំងបួនអង្គប្របាទស្ដាយពុជុងនាមប្រពន្ធស្នុកការប្របាទកងជុំប្រព្រំមកបួនរៀបមកដល់មូលមកស្របគ្រងទាំងប្រធមប្របីមើលបួនពាន់បឋមខណ្ឌសូមលោកអរឈានចាក់ឋានវិមានមកបណ្ដសថានៅទីកន្លែងរៀបចំអំពីវិមានកូនប្រុសកូនស្រីថឹកនៅទីកន្លែងនេះតែម្ដងក៏សូមជូនតាចាស់ក្រុមរងអង្គលោកតែតុយកញ្ញាស្ងើយបានឆ្អែតជាសកលបរិបូរស្វែងបាច់កាលណាហើយសូមអស់លោកប្រសិទ្ធការសំខាន់សម័យខ្លួនទាំងពីរប្រាំព្រមទាំងភៀវកត
ខ្ញុំសូមជូនពរដល់ព្រះសង្ឃទាំងអស់ក្នុងពិធីបុណ្យនេះសូមជូនពរដល់ព្រះសង្ឃទាំងអស់ក្នុងពិធីបុណ្យនេះសូមជូនពរដល់ព្រះសង្ឃទាំងអស់ក្នុងពិធីបុណ្យនេះសូមជូនពរដល់ព្រះសង្ឃទាំងអស់ក្នុងពិធីបុណ្យនេះសូមជូនពរដល់ព្រះសង្ឃទាំងអស់ក្នុងពិធីបុណ្យនេះសូមជូនពរដល់ព្រះសង្ឃទាំងអស់ក្នុងពិធីបុណ្យនេះសូមជូនពរដល់ព្រះសង្ឃទាំងអស់ក្នុងពិធីបុណ្យនេះសូមជូនពរដល់ព្រះសង្ឃទាំងអស់ក្នុង
ចាក់មៀងកិលេចាក់ពីយ៉ាពីចាក់មេឆាងក្រោមអត់ត្រីសេតាក់ជាមនីជាវៈអេសានេអត្ថពុទ្ធានមៀមិហាន់យើងខ្ញុំគោរពលើកខាត់ប្រសពពុះព្រះពលីនិងមានគង្ហីអង្គប្រធរនីសំលោកទាំងទ្វីនមានមហិទ្ធិរិទ្ធអញ្ជើញលោកមកចាំទទួលយករបស់ព្រះនិតមានស្រងកលងោសណៃពីសិតមានទៀនភូមិចិត្តត្រឹមវិលារបស់ទាំងនេះលោកទទួលយកចុះនិងគ្រឿងផងហៀ បាត់អីថ្ងៃនេះថ្ងៃស្អែកយើងខ្ញុំរៀបចំអាពាហ៍ពិពាហ៍ការកូនប្រុសកូនស្រីហើយបានរៀបចំគ្រឿងវាយបូជាជួបរំចាំហងការក្នុងសាសនាប្រកបតំណតារាលោកបានតាមថ្ងៃបូជាផនជួយព្រះជីធរណីជាច្បងរិទ្ធីកន្លងមានបារមីតាតាំងពីបល័យបពូលឲ្យក្រៃអាសមុខខានគឺក្រុងពលីរិទ្ធីចេស្តាមនុស្សក្នុងលោកាមិលហ៊ានរំលងរៀបចំមង្គលការក្តីអបូជាផង កាច់យុះជាយុះថ្ងៃបូជាលាវង្សការសូមសុខសេងសាងកើតមានដល់ថ្ងៃវិវាហមង្គលការកូនប្រពន្ធសេរីយកាលយុគមួយថ្ងៃពីរសុំឯបានសុខបានចម្រើនគ្រប់ពេលគ្រប់វេលាតរៀងទៅបាត់តមតរចាក់ពពពីយ៉ាងអគ្គនីយចរិវតោទគ្គនីកសបោពុទ្ធភូសមញ្ញជួយស្ដេចក្រុងពលី អាមចាស់ធរណីតាំងពីបុរាណលោកយូរពុកជាស្រវង្កធាសណៃលងោផងនៅអំពើជេងបាយទឹកគូរងពលីអាមចាស់ភូមិធរណីគង់គៀសបាច់សើកយាហាបូជា
ហើយសូមរីកជាពោសុខសាន្តទាំងអស់មានលោកការងារទាំងអស់ចន្លោះសពឋានយើងខ្ញុំសូមឲ្យអាពាហ៍ពិភាកូនប្រុសកូនស្រីថ្ងៃនេះថ្ងៃថ្ងៃក៏សូមឲ្យបានសុខបានចម្រើនជានិច្ចនិរន្តរ៍រៀងទៅថាថ្ងៃនេះយើងខ្ញុំសូមនិយាយតបធំជុំមកប្រញាប់ជ្រុះជ្រោមព្រៃភ្នំបងអូវិរៈ ទីពុទ្ធទីទៀងហេតុពីប្រព្រឹត្តថ្ងៃនេះយើងខ្ញុំរៀបចំសូមគោលការណ៍គោលប្រកបស្រីអ្នកផ្លូវចាំអាហាររៀបនំចំណៃផ្លែឈើខ្មោចថ្មីចាំតទួលអ្នកមានខោអាវផ្នត់កែវកងមរកតនិងកញ្ចក់ក្រាស់មានព្រះសាស្ត្រប្រពន្ធអាណាសូមអញ្ជើញអ្នកយាងមកឆាប់រាមមាននំចំណៃដាក់តុកខាងណាបានសុខសบายសុខសុខសេរីមានគុណសួស្តីគ្រប់រូបរាងកាយពលីពិសិដ្ឋលោកប្រលងត្រៃសូមសុខសบายកាលមានដល់ ថ្ងៃកាលកូនកំឡោះកូនរមងរយៈកាលមយុគគម្រប់ពី2ខែកសូលបានសុខបានចម្រើនសុខការសុខវេលាតរៀងទៅបានគ្រូគ្លីទីឡតទៅហងយ៉ាងកាញ់ជាកោសលកម្មកតាពៀងកិរិយាមេមេកាយេអ្នកវាចាមេអ្នកសាតិចសេ เยสัตตาสัญญิโนอัตถเยจัสสัตตาอสัญญิโนกตังปุญญะพลังไมหังสัพเพสัตตาชีวันตาหาและเหตุกามนุษย์ยังพูดยังนางสัพเพและพรตัสสัตเต ពុទ្ធិអរពុខាកាយុញញយុអពុរៈរោចនាកាជាសោជាតិរៈសុខៈទុណៈសាបតវិញព្រះតោកេរោគេវិធិសាមេត្រិយអន្តរសុខៈធនៈធនៈអាសតិលោកគូគូលមៈព្រះសុខៈគ្រូយាតារី